សូម គោរព និង ជម្រាប សួរ អស់ លោក លោក ស្រី អ្នក នាង កញ្ញា និង ប្រិមម ទាំង អស់ គ្នា ជា ទី មេត្រី ក្មេង ក្មេង សូម ខ្មាស់ កូន ក្រមុំ អាយុ 67 ឆ្នាំ ចាប់ ដៃ សាង គ្រួ សារ ជាមួយ កូន កំឡោះ អាយុ 87 ឆ្នាំ រៀប កាយ យ៉ាង អធិក អធម រួម កែវ គ្នា សំ តែ ម្ដង ចា គឺ មាន វីដេអូ ជីវិត គូ របស់ លោក ពូ និង អ្នក មីង មួយ គូ គឺគាត់បានរៀបអាពាហ៍ពិពាហ៍យ៉ាងអធិកអធមនិងមានភ្ញៀវកិត្តិយសជាច្រើនបានអញ្ជើញចូលរួមអបអរសាទរនិងជីវិតគូរបស់ពួកគាត់ទាំងពីរនាក់ដែលបានសម្រេចចិត្តចាប់ដៃគ្នាដើម្បីសាងគ្រួសារទោះបីជាអាយុរបស់ពួកគាត់វ័យចំណាស់បន្តិចមែនតែគាត់បានសម្រេចចិត្តបន្តការមើលថែគ្នារហូតដល់ចាស់កោងខ្នងដោយមិនរុញរាចិត្តឡើយ ចំណងអាពាហ៍ពិពាហ៍មួយនេះត្រូវបានម្ចាស់គណៈនៃ កូនប្រសាដណ្ដឹងប្រពន្ធជូនឪពុកក្មេងលោកបានបន្ថែមថាភូមិអូតូចសង្កាត់អណ្ដូងខ្មែរក្រុងកំពូនចាលោកតាលោកយាយមួយគូដែលមានវ័យចំណាស់ទៅហើយបានរៀបអាពាហ៍ពិពាហ៍ផ្អើលភូមិតែម្ដងបានអញ្ជើញភ្ញៀវកិត្តិយសជាច្រើនតុងអ្វីដែលសំខាន់នោះរួមកែវគ្នាគៀកកើយគ្នាមិនចាញ់គូស្នេហ៍ថ្មីថ្មោងក្មេងវ័យឡើយ ព្រះរឿងគូអាយចំចំរីមកមកប្រចាំនឹងនឹងទីបានព្រះអង្គកលិនតាមវិតាព្រះអង្គរាជគ្រូស្នាស្រីថ្លៃព្រះស្រឡាញ់ទឹកព្រៀមកងវល់ដួងចិត្តអង្គរ